Hello everybody បាទជំរាបសួរអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំធ្វើវីដេអូបាទដំបូងបាទអំពីកម្មវិធីរៀនភាសាអង់គ្លេសអញ្ចឹងបងប្អូនអាចសិក្សាភាសាអង់គ្លេសជាមួយខ្ញុំបានបាទរៀងរាល់ម៉ោងដែលបងប្អូនទៅនេអញ្ចឹងថ្ងៃនេះគឺខ្ញុំមានប្រយោគបាទពី3ប្រយោគសម្រាប់សំណង់ប្រយោគក្នុងការនិយាយដែលបងប្អូនអាចចាំហើយនឹងអាចប្រើប្រាស់និយាយភាសាអង់គ្លេសបានអូខេអញ្ចឹងយើងចូលទៅការអានប្រយោគភាសាអង់គ្លេសបាទរបស់ពួកយើងទាំងអស់គ្នាអូខេនេះខ្ញុំដាក់ថា English sentences បាទអញ្ចឹងនៅក្នុង English sentences គឺយើងប្រែថាអូខេប្រែថាប្រយោគភាសាអង់គ្លេសបាទអញ្ចឹងខ្ញុំដាក់កន្លែងនេះ examples បាទមានន័យថាឧទាហរណ៍បាទប្រែខ្មែរឧទាហរណ៍ examples ឧទាហរណ៍អូខេប្រយោគទី1បាទ I always get up at 5 a.m. បាទ I always get up at 5 a.m. ប្រយោគនេះគេប្រែថាខ្ញុំតែងតែក្រោកពីដេកនៅម៉ោង5បាទ5គឺ5ព្រឹកណា5ទីភ្លឺណាអូខេចូលទៅប្រយោគទី2 I never drink coffee at night okay I never drink coffee at night ប្រយោគនេះគេប្រែថាខ្ញុំមិនដែលផឹកកាហ្វេទេនៅពេលយប់បាទនៅពេលរាត្រីនៅពេលយប់ណាបាទខ្ញុំមិនដែលផឹកកាហ្វេទេនៅពេលយប់ I never drink coffee at night បាទអញ្ចឹងទៅប្រយោគទី3 Her brother is absent today Her brother is absent today គេថាបងប្រុសរបស់នាងបាទមិនមកទេនៅថ្ងៃនេះមានន័យថាបងប្រុសរបស់នាងអវត្តមាននៅថ្ងៃនេះពេលយើងទៅសាលារៀនទៅអីណាទៅក្រុមហ៊ុនទៅអីហ្នឹងថាបងប្រុសរបស់នាងអត់មកទេអញ្ចឹងយើងអាចនិយាយថា Her brother is absent today បាទអូខេអញ្ចឹងចូលទៅប្រយោគខាងក្រោមទៀតបាទ My father is a teacher មានន័យថាឪពុករបស់ខ្ញុំគឺជាគ្រូបង្រៀនOkay My father is a teacher ឪពុករបស់ខ្ញុំគឺជាគ្រូបង្រៀនបាទទៅប្រយោគខាងក្រោមទៀត am not a bank manager បាទ sorry I'm not a bank manager សំទោសបាទអញ្ចឹងខ្ញុំថែមណាខ្ញុំមិនមែនជាអ្នកគ្រប់គ្រងធនាគារទេបាទហើយគាត់និយាយថា am not a bank manager ខ្ញុំមិនមែនជាអ្នកគ្រប់គ្រងធនាគារទេបាទប្រយោគចុងក្រោយបាទ the last one បាទ is it is very hot today គេថាបើយើងនិយាយថាមេឃថ្ងៃនឹងក្តៅយើងនិយាយ it is very hot today វាក្តៅខ្លាំងណាស់ថ្ងៃនេះ right អញ្ចឹងគឺខ្ញុំបង្រៀនប្រយោគប៉ុណ្នេះខ្ញុំនឹងអានឲ្យបងប្អូនម្ដងទៀតហើយអនុវត្តអានជាមួយនឹងខ្ញុំបាទអញ្ចឹងនៅក្នុងប្រយោគនីមួយៗ channel YouTube to learn English នឹងបង្រៀនលម្អិតជូនមិត្តអ្នកសិក្សាដែលជួយចិត្តជ្រាវជ្រាវនៅភាសាអង់គ្លេសនៅតាម YouTube បាទអញ្ចឹងបើសិនជាមិត្តអ្នកសិក្សារៀនជាមួយនឹង channel យើងខ្ញុំនៅតាម YouTube តាមដានមេរៀននេះមួយៗខ្ញុំសង្ឃឹមថាបាទមិត្តអ្នកសិក្សាអាចចេះភាសាអង់គ្លេសបាននិងអាចប្រើភាសាអង់គ្លេសរបស់បងប្អូនបានអូខេអញ្ចឹងខ្ញុំសូមអានឲ្យម្ដងទៀត English sentences ប្រយោគភាសាអង់គ្លេស examples ឧទាហរណ៍ I always get up at 5 a.m. ខ្ញុំតែងតែក្រោកពីដេកនៅម៉ោង5 Okay I never drink coffee at night ខ្ញុំមិនដែលផឹកកាហ្វេនៅពេលយប់ទេ Her brother is absent today បងប្រុសរបស់នាងអវត្តមាននៅថ្ងៃនេះ My father is a teacher Okay ឪពុករបស់ខ្ញុំគឺជាគ្រូបង្រៀន am not a bank manager ខ្ញុំមិនមែនជាអ្នកគ្រប់គ្រងធនាគារទេ
it is very hot today វាក្តៅខ្លាំងណាស់ថ្ងៃនេះ Okay right គេប្រយោគទាំងអស់នេះដែរគឺខ្ញុំនឹងសម្រិតសម្រានជូនដល់មិត្តអ្នកសិក្សាឥឡូវគឺខ្ញុំចាប់ផ្ដើមអានម្ដងទៀតជូនដល់មិត្តអ្នកសិក្សាហើយនឹងបញ្យល់នៅពាក្យនីមួយៗអូខេដូចជា zoom បន្តិចសិនបាទបងប្អូន zoom បន្តិចសិនអូខេសូម zoom បន្តិចសិនអញ្ចឹងខ្ញុំ zoom ពាក្យមួយក្នុងនេះបាទអញ្ចឹងអានេះគឺដាក់អានថា English បាទ sentences មានន័យថាប្រយោគភាសាអង់គ្លេសអញ្ចឹងពាក្យ sentence នេះ sentences បាទមានន័យថាប្រយោគបាទហើយ English មានន័យថាភាសាអង់គ្លេសហើយយើងអានថា English បាទ sentences ប្រយោគភាសាអង់គ្លេសអូខេទៅដល់ចំណុចនេះគឺគេអានថា examples ឧទាហរណ៍បាទដែលវាឧទាហរណ៍ច្រើនណា examples ឧទាហរណ៍អូខេចូលទៅខាងក្រោមបាទ I always get up at 5 a.m. បាទអញ្ចឹងI always get up at 5 a.m. ចឹងថាខ្ញុំតែងតែក្រោកពីដេកនៅម៉ោង5ពាក្យកន្លែងណាក្រោកពីដេកអូខេពាក្យកន្លែងណាតែងតែអញ្ចឹងពាក្យ always នេះបាទ always ប្រែថាតែងតែ get up ក្រោកពីដេកអូខេ get up ក្រោកពីដេកចឹងពាក្យ get up ប្រែថាក្រោកពីដេក right គេទៅខាងក្រោម I never drink coffee at night ខ្ញុំមិនដែលផឹកកាហ្វេទេនៅពេលយប់បាទអញ្ចឹងពាក្យថា never នេះប្រែថាមិនដែលឬក៏មិនធ្លាប់ណា never ហើយពាក្យdrink ប្រែថាផឹកណាផឹកទឹកផឹកអី drink អូខេពាក្យ coffee កាហ្វេ coffee កាហ្វេបាទពាក្យ at night នៅពេលយប់ដូចស្មើហ្នឹងណា at night នៅពេលយប់អូខេ IT English at night ខ្ញុំបង្រៀនភាសាអង់គ្លេសនៅពេលយប់ you study English at night អ្នករៀនភាសាអង់គ្លេសនៅពេលយប់អញ្ចឹង at night នេះប្រែថានៅពេលយប់អូខេ her brother is absent today បាទបងប្រុសរបស់នាងអវត្តមានថ្ងៃនេះអូខេអញ្ចឹងពាក្យថា her ប្រែថារបស់នាង her ណាហើយពាក្យថា brother បងប្អូនប្រុសបាទដល់ពេលអានជាប់ her brother បងប្អូនប្រុសរបស់នាង absent អវត្តមាន absent អវត្តមានមានន័យថាមិនបានមកណាអូខេ today ថ្ងៃនេះបាទពាក្យ today ថ្ងៃនេះអញ្ចឹងប្រយោគទាំងអស់គេអានថា her brother is absent today បងប្រុសរបស់នាងអវត្តមានថ្ងៃនេះទៅប្រយោគខាងក្រោម my father is a teacher ថាឪពុករបស់ខ្ញុំគឺជាគ្រូបង្រៀនអញ្ចឹងពាក្យ my ប្រែថាឪពុកពាក្យ my នេះឪពុក my ឪពុកsorry ពាក្យ my នេះបាទសំទោសបាទ my ប្រែថារបស់ខ្ញុំ my ហើយ father ប្រែថាឪពុកបាទគេប្រែច្រឡំបាទកូនសិស្សវិញអស់អញ្ចឹង father ប្រែថាឪពុកអូខេដល់ពេលអានជាប់គ្នា my father ឪពុករបស់ខ្ញុំបាទអញ្ចឹង teacher គ្រូបងរៀន teacher អូខេ my father is a teacher ឪពុករបស់ខ្ញុំគឺជាគ្រូបង្រៀនខាងក្រោម am not នឹងគេបដិសេធណា am not ខ្ញុំមិនមែនទៅអញ្ចឹង am not a bank manager ខ្ញុំមិនមែនជាគ្រូខ្ញុំមិនមែនជាអ្នកគ្រប់គ្រងធនាគារទេអូខេពាក្យថា bank manager កន្លែងនេះខ្ញុំគូ bank manager បាទគូពីក្រោមចឹងក៏បាន bank manager នេះមានន័យថា
អ្នកគ្រប់គ្រងធនាគារបាទ bank manager okay am not a bank manager ខ្ញុំមិនមែនជាអ្នកគ្រប់គ្រងធនាគារទេបាទអូខេទៅជួរខាងក្រោម the last one ជួរខាងក្រោម it is very hot today មានថាវាក្តៅខ្លាំងណាស់នៅថ្ងៃនេះចឹងពាក្យថា very hot មានន័យថាក្តៅខ្លាំងណាស់ very hot ហើយពាក្យថា today ប្រែថាថ្ងៃនេះអូខេអូខេអញ្ចឹងគឺបងប្អូនបានយល់ហើយនៅការបកប្រែពាក្យខ្ញុំសូមអានឲ្យម្ដងទៀតឡើងវិញអូខេបាទអញ្ចឹងគឺខ្ញុំនឹងអានឲ្យ English sentences examples I always get up at 5 a.m. I never drink coffee at night. Okay. បាទជាប់រូប I never drink coffee at night. Right? Her brother is absent today. My father is a teacher. I'm not a bank manager. It is very hot today. Okay. ចឹងមេរៀនមួយនេះដែរបងប្អូននឹងព្យាយាមអានវាទៅវិញទៅមកបាទបើសិនជាបងប្អូនចង់ចេះភាសាអង់គ្លេសព្យាយាមអានវាទៅវិញទៅមកហើយនឹងបកប្រែពាក្យបាទដែលខ្ញុំកត់ឲ្យហ្នឹងគឺបកប្រែទៅមិនខ្ញុំបានបកប្រែឲ្យអញ្ចឹងទិញពាក្យមកពាក្យណាអញ្ចឹងដើម្បីកុំឲ្យនេះខ្ញុំអានឲ្យម្ដងទៀតបាទចុងក្រោយណាបងប្អូន English sentences ប្រយោគភាសាអង់គ្លេស examples ឧទាហរណ៍ I always get up at 5 a.m. ខ្ញុំតែងតែក្រោកពីដេកនៅម៉ោង 5 I never drink coffee at night ខ្ញុំមិនដែលផឹកកាហ្វេនៅពេលយប់ទេ Her brother is absent today បងប្រុសរបស់នាងអវត្តមាននៅថ្ងៃនេះ My father is a teacher ឪពុករបស់ខ្ញុំគឺជាគ្រូបង្រៀន I'm not a bank manager ខ្ញុំមិនមែនជាអ្នកគ្រប់គ្រងធនាគារទេ It is very hot today វាក្តៅខ្លាំងណាស់នៅថ្ងៃនេះបាទអញ្ចឹងមេរៀននេះគឺខ្ញុំសូមផ្ញើជូនដល់មិត្តអ្នកសិក្សាបាទតែចង់ចេះភាសាអង់គ្លេសបាទអានប៉ុណ្ណឹងគឺរយៈពេលតែ4 10 20នាទីអានចុះអានឡើងទៅហើយតាមដាននៅមេរៀនរបស់ខ្ញុំនីមួយៗខ្ញុំសង្ឃឹមថាបងប្អូនអាចចេះភាសាអង់គ្លេសបានចំពោះអ្នកដែលចង់ចេះទោះជាមានបញ្ហាឬឧបសគ្គប៉ុណ្ណាក៏ដោយពួកគាត់មិនរុញរាដែរបាទអញ្ចឹងជាចុងក្រោយពេញចិត្តវីដេអូនេះសូមជួយចុច Subscribe នៅ Channel ខ្ញុំផងហើយនឹងចុចសញ្ញាកណ្ដឹងដើម្បីបានមេរៀនថ្មីៗបន្តទៀតបាទអរគុណច្រើន See you soon បាទជម្រាបលាជួបគ្នា